អនុញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីជុំចន្ទីតួសម្ដែងក្នុងរឿងតុំតាវនាងនោះទទួលមរណភាពដោយអាចកំបាំងដោយយោងទៅតាមគណនី Facebook របស់អ្នកនាងសិនឧត្តមផល្លាបានធ្វើការបង្ហោះរូបភាពរបស់តារាសម្ដែងជុំចន្ទីព្រមជាមួយនឹងពាក្យពេចន៍ថា ដោយសារតែមានការសំណូមពរពីបងប្អូនជាច្រើនបានស្នើសុំឲ្យយើងខ្ញុំចុះផ្សាយអំពីដំណឹងតារាសម្ដែងចុំចន្ទីតួនាងនោះក្នុងរឿងទុំតាវជាយូរណាស់មកហើយអ្នកនាងសិណោដាំផាឡាជួញដំណឹងសង្ស័យនៃការទទួលមរណភាពរបស់តារាសម្ដែងស្រីចុំចន្ទីតួនាងនោះក្នុងរឿងទុំតាវដោយអាតកំបាំងនោះបានធ្វើឲ្យមហាជននិងអ្នកគាំទ្រមួយចំនួនបងហាញការភ្ញាក់ផ្អើល ដោយអ្នកនាងបានបញ្ជាក់ទៀតថាសម្រាប់បងប្អូនដែលចង់ដឹងអំពីដំណឹងតារាសម្ដែងផ្នែកមនោសញ្ចេតនាជុំចន្ទីនាងពិតជាទទួលមរណភាពកាលពីជាង10ឆ្នាំមុនយ៉ាងពិតប្រាកដមែនដោយដំណឹងនេះត្រូវបានផ្ដល់ដោយបងប្អូនដែលចូលរួមខមមិននៅក្នុងការផុសកាលពីថ្ងៃទី7ខែ5 2020នេះយើងនៅចាំបានថាជុំចន្ទី គឺជាតារាសម្ដែងផ្នែកមនោសញ្ចេតនាបានយ៉ាងស័ក្តសមតាំងពីទស្សវត្សរ៍90ដល់2000នៅក្នុងបົດចំរៀងកាយវិការខារ៉ាអូខេសឹងតែគ្រប់ផលិតកម្មនិងសម្ដែងរឿងជាច្រើនដែលរឿងដែលធ្វើអមហាជនស្គាល់នាងកាន់តែច្បាស់គឺរឿងតុំទៀវដោយនាងសម្ដែងជាតួនាងណូនៅក្នុងផលិតកម្ម SSB របស់លោកវ័យសម្អាង សុំធ្វើការអភ័យទោសដល់ម្ចាស់រូបភាពប្រ ස ិនបើពាក្យចចាមអារ៉ាមខាងលើមិនមែនជាការពិនព្រោះមានទស្សនិកជនជាច្រើននៅតែចង់ដឹងអំពីដំណឹងតារារូបនេះក្នុងនាមគាត់ជាតារាសម្ដែងដែលបានស្ថិតក្នុងឌួងចិត្តទស្សនិកជនអូនស្រីមុំក៏បាននិយាយដែរថាចន្ទៃបានស្លាប់យូរហើយដោយសារបញ្ហាអាការវល់មុខធ្លាក់ពីលើចម្ដៅ មហាជនជាច្រើនបានផ្ញើសារសួរនាំគ្រប់គ្នាคณะមានតារាសម្ដែងកញ្ញាសូដានីតាបញ្ជាក់ថាជុំចន្ទីបានស្លាប់ប្រហែល10ឆ្នាំមកហើយបន្ទាប់ពីការផុសរំលងបានមួយថ្ងៃអ្នកនាងសិទ្ធិឧត្តមផល្លាបានចេញមុខបញ្ជាក់ទីថាសម្រាប់បងប្អូនដែលចង់ដឹងអំពីដំណឹងគឺគាត់ពិតជាបានស្លាប់មែនការស្លាប់របស់នាង មានការបញ្ជាក់ឲ្យបានច្បាស់លាស់ថាតើតើស្លាប់ដោយសារអ្វីឲ្យប្រកາດនោះទេដែលគេតែងនិយាយថាការស្លាប់របស់ជំចន្ទ័យដោយអាចកំបាំង